អ្នកជំងឺកូវីដ19ចំនួន12អ្នកទៀតបានស្លាប់ក្នុងឆឡងថ្មីចិត្ត200អ្នកគំស្ជីវរិករកការតែងតាំងនិងដំឡើងឋានៈមន្ត្រីគណៈកម្មាធិការសិទ្ធិមនុស្សរដ្ឋាភិបាលគណៈវិស័យសិទ្ធិមនុស្សកំពុងគ្លែកចោះឆាកគំស្នើឲ្យរដ្ឋាភិបាលបញ្ឈប់ការបណ្តេញពលរដ្ឋចាញ់ដោយបង្ខំ ហើយអ្នកចប់គុំស្នាសូមសាឡាឧធលខេត្តត្បូងឃ្មុំដាស់ឡើងអ្នកនយោបាយនឹងសកមជនដីឃ្លីរួមនឹងប៉ដមីនផ្សេងផ្សេងមួយចំនួនទៀតតាជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនប៉ដមីនទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីតកតងទៅនឹងស្ថានភាពនៃការរិះរើដាល់នៃជំងឺ Covid-19 អ្នកជំងឺ Covid-19 ចំនួន12អ្នកទៀតបានស្លាប់ ក្នុងនោះមាន5អ្នកមិនបានចាក់វ៉ាក់សាំងចំពោះករណីឆ្លងថ្មីមានចិត្ត200អ្នកក្នុងនោះមាន31អ្នកជាករណីនាំចូលពីក្រៅប្រទេសគិតត្រឹមប្រ khắc ថ្ងៃទី20ខែតុលាកម្ពុជាមានអ្នកកើតជំងឺ Covid-19 ចំនួន117,000អ្នកក្នុងនោះអ្នកជាសះស្បើយមានចំនួន110,000អ្នក ចំណាយករណីស្លាប់វិញក្រសួងអះអាងថាបានកើនឡើងដល់2693នាក់ហើយចំពោះការចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 វិញក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី19ខែតុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋដែលមានអាយុឆ្លងពី6ឆ្នាំឡើងទៅបានទៅដល់ជាង96%ហើយក្នុងចំណោមប្រជាពលរដ្ឋដែលត្រូវចាក់714លានអ្នក បន្ទាប់មកជាក្រសួងសុខាភិបាលប្រកាសចាក់វ៉ាក់សាំងជูนប្រជាពលរដ្ឋកាន់តែជិតគ្រប់ផែនការក្តីក៏ចំនួនអ្នកស្លាប់ដោយសារជំងឺនេះនៅតែស្ថិតនៅក្នុងទួលេខ1ដែលគួរឲ្យព្រួយបារម្ភដដែលអ្នកស្លាប់ដោយសារជំងឺ Covid-19 មានចន្លោះពី11អ្នកទៅជិត30អ្នកក្នុងមួយថ្ងៃមួយថ្ងៃក្នុងរយៈពេលមួយសប្តាហ៍មកនេះ ជាល োন នាងកញ្ញាប្រិមនអ្នកស្ដាប់ជាទីមេត្រីចាតតោងទៅនឹងស្ថានភាពពាក់ព័ន្ធទៅនឹងស្ថានភាពនៃការរិះរិលដាល់ក្នុងជំងឺ Covid-19 នេះដែរក្រសួងសុខាភិបាលបំពាល់ផ្ដាល់ទួលេខទីបនៃអ្នកឆ្លងនិងអ្នកស្លាប់ជាពិសេសនៅក្នុងព្រឹត្តិការណ៍ប៉ុនភ្ជុំបិណ្ឌចាទួលេខថយចុះនេះគឺកើតមានឡើងគប់ជួនទៅនឹងសក្តីជំនំណឹងរបស់ក្រសួងសុខាភិបាលអំពីការចាត់បដិកម្មបើកចំហជើងពេជ្រដើម្បីទទួលអ្នកដំណើរពីក្រៅប្រទេសឡើងវិញនិងលើកលែងឬកាត់បន្ថយរយៈពេលធ្វើចតា ចាក់សម្រាប់អ្នកមកពីក្រៅទាំងនោះតើតួលេខអ្នកឆ្លងនិងអ្នកឆ្លាប់ថយចុះនេះ ឆ្លងបញ្ចាំងស្ថានភាពពិបត្តនៃជំងឺ Covid ឬក៏យ៉ាងណាតើការលើកឡើងឬក៏កាត់បន្ថយរយៈពេលធ្វើចតាលិខិតពិតជាអាចតាក់ទាញអ្នកដំណើរពីក្រៅប្រទេសដែរឬទេចាសសូមលោកលាននាងនៅពេលបន្តិចទៀតនេះយើងចាំស្ដាប់សេចក្តីរាយការណ៍ផ្ដាល់មួយរបស់អ្នករាយការណ៍ព័ត៌មានរបស់យើងគឺលោកមុងណារ៉េតដែលលោកនឹងជុលខ្លួនមកបកស្រាយអំពីរឿងនេះជំវិញការវិវត្តថ្មីថ្មីចុងក្រោយនៃស្ថានភាពនៃការរីរាយដាលនៅជំងឺ Covid 19នៅពេលបន្តិចទៀតចាសសូមអរគុណ លោករននកញ្ញាប្រិមមអ្នកស្ដាប់និងអ្នកទស្សនាកាផ្សាយរបស់វិទ្យុអេស៊ីសរៃទាំងអស់ជាទីមេត្រីចាំមន្ត្រីសង្គមស៊ីវិលរិះគន់ថាការតែងតាំងនិងដំឡើងឋានៈឲ្យមន្ត្រីគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលគឺជាការបង្ហាញថារដ្ឋាភិបាលចូលចិត្តតែអ្នកការពារខ្លួនផ្ទាល់មិនបានជួយការពារផលប្រយោជន៍ប្រជាពលរដ្ឋការលើកឡើងបែបនេះធ្វើឡើងក្រោយពេលសមាជិកគណៈកម្មាធិការសិទ្ធិមនុស្សជាង10នាក់ត្រូវបានគេតែងតាំងនិងដំឡើងឋានៈចាប់ពីរដ្ឋធានី Washington លោកសៃបណ្ឌិតរីឯការព័ត៌មាន សមាជិកគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានៃរដ្ឋាភិបាលចំនួន12នាក់ត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យតែងតាំងនិងផ្ដល់ឋានៈស្មើអនុរដ្ឋលេខាធិការរហូតដល់ឋានៈស្មើនិងអគ្គនាយកតាមសំណើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណែកមន្ត្រី2នាក់ទៀតត្រូវបានលោកហ៊ុនសែនតែងតាំងនិងផ្ដល់ឋានៈជាគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាម្នាក់ស្មើប្រធាននយោបាយកថាបានថែមលើមុខងារបច្ចុប្បន្ន និងមະនេទៀតឋានៈស្មើប្រធាននយោបាយគឋានຕົວយ៉ាងណាមົນត្រិសង្គមស៊ីវិលងឿងឆ្ងល់ថាតើមົນត្រិស្ថាប័នមួយនេះបំពេញកាងារបានល្អបែបណាទៅបើគេសឹងមន្តែເຄីស្ថាប័នការពារសិទ្ធិនោះមួយនេះបានជួយការពារពលរដ្ឋរងគ្រោះដោយសារការរំលោភបំពាននោះទេអ្នកនាំពាក្យសមាគមអាចហុកលោកសឹងសានករុណាសង្កេតឃើញថាអ្នករាយការពិសេសនៃអង្គការសហប្រជាជាតិ នឹងអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិរកឃើញថារដ្ឋាភិបាលមានការរំលោភបំពេញសិទ្ធិមនុស្សប៉ុន្តែគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលតែងតែចេញមុខបដិសេធរបាយការណ៍ទាំងនោះមុនត្រីសិទ្ធិមនុស្សរូបនេះរិះគន់ថាស្ថាប័នសិទ្ធិមនុស្សរដ្ឋាភិបាលមួយនេះហាក់បំពេញការងារដើម្បីការពាររដ្ឋាភិបាលប៉ុន្តែមិនការពារពលរដ្ឋរងគ្រោះដោយការរំលោភសិទ្ធិមនុស្សនោះឡើយ គណៈកម្មការសិទ្ធិមនុស្សជាតិនេះហើយនិងម न्त्री គណៈកម្មការសិទ្ធិមនុស្សជាតិនេះគឺឃើញតែការទាវាទៅលើរដ្ឋាភិបាលមិនស្ូវជាឃើញមានការខាវាទៅលើពលកម្មទៅនឹងសិទ្ធិរបស់ប្រជាពលរដ្ឋរួមព្រោះប៉ុណ្ណានោះទេបាទស្រដៀងគ្នានេះដែរប្រធានអង្គការសម្ព័ន្ធកេរណីភាពសង្គមកម្ពុជាលោកសនជ័យចង់ឃើញគណៈកម្មការសិទ្ធិមនុស្សកម្ពុជារបស់រដ្ឋាភិបាលបំពេញការងារដោយចូលរួមការពារសិទ្ធិមនុស្សនៅកម្ពុជា ជាជាងការបំពេញការងារក្រទឆ្លោយដោះសាជំនួសអ្នករំលោភសិទ្ធិមនុស្សលោកជំរិនទៅស្ថាប័នមួយនេះឲ្យបំពេញការងារដោយមានទំនាក់ទំនងជាមួយនឹងអង្គការសង្គមស៊ីវិលជាតិទាំងអន្តរជាតិដើម្បីចូលរួមលើកកម្ពស់ការគោរពសិទ្ធិមនុស្ស យើងហើយដូចជាឃើញថាការអន្តរាគមឬក៏ការដោះស្រាយបញ្ហាមានតម្រងជាការបកស្រាយការស្រាយពន្លឺច្រើនជាងទៅនឹងការអនុវត្តនៅទួនទីរបស់ខ្លួនជាពិសេសគឺក្នុងការលើកបង្កើនទៅដល់បញ្ហាសិទ្ធិមនុស្សនៅកម្ពុជាជុំវិញការលើកឡើងរបស់មົນត្រ័យអង្គការសង្គមស៊ីវិលបែបនេះវិទ្យុអាស៊ីសេរី មិនទាន់អាចសុំប្រតិកម្មពីអ្នកណនោមពីគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកកតាអតបានទេនៅថ្ងៃទី20ខែតុលាប៉ុន្តែអនុប្រធានគណៈកម្មាធិការសិទ្ធិមនុស្សនៃរដ្ឋាភិបាលនឹងជារដ្ឋលេខាធិការក្រសួងយោធាលោកចិនម៉ាលិនសរសេរលើ Facebook កាលពីថ្ងៃទី19តុល្លាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាគឺលោកកៅរេមី តែងតែផ្ដាល់ក្នុងការយកចិត្តទុកដាក់នឹងការលើកទឹកចិត្តចំពោះមន្ត្រីតែខិតខំបំពេញការងារការតែងតាំងនេះក្រោយពីដែលអង្គការគម្រោងយុទ្ធធរពិភពលោកហៅកាត់ថា WJP ដែលមានមូលដ្ឋាននៅរដ្ឋធានីវ៉ាស៊ីនតោនបានຈັດចំណាត់ថ្នាក់នីតិរដ្ឋនៅកម្ពុជាចុះទីបនៅបាតត្រាងគឺនៅលេខរៀង138ក្នុងចំណោមប្រទេសចំនួន139ចំណែកអ្នករាយការណ៍ពិសេសថ្មីលោកវិទិតមុន្តបូន នៅឯកិច្ចប្រជុំក្នុងក្រមប្រឹក្សា10អង្ការសហប្រជាជាតិកាលពីថ្ងៃទី6ខែតុលាជំរុញឲ្យកម្ពុជាធានាឲ្យបាននូវសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនៅមុនការបោះឆ្នោតគុំសង្កាត់ឆ្នាំ2022និងការបោះឆ្នោតជាតិនៅឆ្នាំ2023ខាងមុខនេះលោកវិទិតមុន្តបុនចောင်းឃើញរដ្ឋាភិបាលកម្ពុជាធ្វើយ៉ាងណាបើកលំហសិទ្ធិសេរីភាពដើម្បីឲ្យមានកិច្ចសន្ទនាការផ្សះផ្សាជាតិ ក្នុងការស្ដារស្ថាប័នជាតិឡើងវិញខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសរ័យពីរដ្ឋធានីវ៉ាស៊ុនតុនចលនរាមកញ្ញាប្រៃម្នាក់ស្ដាប់នឹងអ្នកទស្សនាកាផ្សាយរបស់វុទ្ធុអាស៊ីសរ័យទាំងអស់ជាទីមេត្រីចាត់តិតៈប្រសងដែលជាសកម្មជនការពៀព្រៃឡងនិងជាសកម្មជននយោបាយម្នាក់គឺលោកវឿនវាសនាដែលកំពុងភារខ្លួននៅប្រទេសថៃរដ្ឋាភិបាលចំហថានឹងបន្តសកម្មភាពសង្គមនិងការពៀព្រៃឈើ ដើម្បីផលប្រយោជន៍ជាតិបទប្បញ្ញត្តិរបស់ហ៊ុនសែនប្រកាសតាមចាប់ក្តួតខ្លួនយ៉ាងណាក្តីចាក់លោកវឿនវាសនាបានលាចាកសខាបតក្នុងពេលកំពុងភៀសខ្លួននៅប្រទេសថៃដោយសារតែប្រសង់នៅប្រទេសនេះកំពុងអនុញ្ញាតมันអនុញ្ញាតឲ្យគង់នៅក្នុងវត្តឡាយព្រោះខ្លាចឆ្លងជំងឺ Covid 19តើអតីតកសងជាសកម្មជនព្រៃឡង់រូបនេះមានប្រវត្តិតស៊ូបែបណាខ្លះនោះសូមលោកលនៀងរងចាំស្ដាប់សេចក្តីថ្លែងការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះ សាឡុននាងជាទីមេត្រីកាលពី30ឆ្នាំមុនកិច្ចប្រជុំព្រំសន្តិភាពទីក្រុងប៉ារីស្ដីអំពីកម្ពុជាបានជួយស្ដីអំពីកម្ពុជាបានជួយដោះស្រាយវិបត្តិនយោបាយធ្វើឲ្យភាគីជំលោះនយោបាយបានព្រមទៅធ្វើការរួមគ្នាវិញបានប៉ុន្តែពេលនេះ បច្ចុប្បន្ននេះសហគមន៍អន្តរជាតិរួមទាំងអង្គការសហប្រជាជាតិផងមើលឃើញថាការធ្វើទុកបុកម្នេញការបំបត្តិសិទ្ធិសេរីភាពពលរដ្ឋកំពុងតែធ្វើឲ្យកម្ពុជាមានការបែកបាក់ជាតិដែលផ្ទុយពីស្មារតីនៃកិច្ចប្រំពរាងសន្តិភាពទីក្រុងប៉ារី។តើកិច្ចប្រំពរាងសន្តិភាពទីក្រុងប៉ារីបានជួយដោះស្រាយវិបត្តិនយោបាយពេលនេះបានដែរឬទេ?ចாយើងនឹងមានសម្ភារផ្ទាល់មួយអំពីរឿងនេះចាដែលយើងនឹងមាន អ្នកសំភារគឺអ្នកស្រីសុជីវីនឹងឡើងមកជំរាបជូនលោកនាងថាតើអ្នកស្រីសុជីវីនឹងជំរាបជូនលោកនាងអំពីរឿងអ្វីខ្លះនៀបសួរអ្នកស្រីសុជីវីសិនចាចាជំរាបសួរសំណងជំរាបសួរលោកនាងកម្ពុជាតាបានការផ្សាយរបស់វិទ្យុអាស៊ីស្រីតែកោះផងចាចានៅពេលបន្តិចទៀតនេះជំវិញអ្វីដែលយើងបានលើកឡើងជូនលោកនាងស្ដាប់នៅពេលនេះជុំវិញរឿងកិច្ចប្រំពរងសន្តិភាពទីក្រុងប៉ារីខួប30ឆ្នាំនោះតើអ្នកស្រីសុជីវីនៅថ្ងៃនេះនឹងច្បិចយកមកពិភាក្សាលើបញ្ហាឬក៏មានខ្លឹមសារ ចាសនៅក្នុងបបសម្ភារនៅក្នុងពេលបន្តិចទៀតនេះចាសនេះខ្ញុំមានចំណុចសង្គមអសិស្រ័យសំខាន់ពីរយកមកពិភាក្សាចាសទីមួយគឺយើងពិនិត្យមើលអំពីសពលភាពនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហ្នឹងនៅពេលដែលប៉ូលនយោបាយពីរគឺគណៈបកកណ្ដាលអំណាចគណៈបកប្រជាជនកម្ពុជាហ្នឹងហើយនឹងគណៈបកប្រឆាំងគឺគណៈបកសង្គ្រោះជាតិហ្នឹងមានការយល់ខឿនផ្ទុយគ្នាគឺខាងគណៈបកកណ្ដាលហ្នឹងលើកឡើងថាកិច្ចព្រមព្រៀងនេះបានងាស់បាត់ទៅហើយ ជំន نائ ិតឯការគណៈបកប្រចាំវិញនៅតែលើកឡើងថាកិច្ចព្រមព្រៀងនេះនៅតែអាចអនុវត្តបានហើយយើងក៏នឹងពិនិត្យមើលដែរថាតើមានមតិយោបាយអ្វីដើម្បីធ្វើឲ្យកិច្ចព្រមព្រៀងនេះមានឥទ្ធិពលឬក៏អាចមានការយកមកអនុវត្តបានពេញលេញដើម្បីដោះស្រាយបញ្ហានៅកម្ពុជាទាំងចាចាដូច្នោះសូមរំលងនេះកុំភ្លេចរងចាំស្តាប់កិច្ចពិភាក្សារបស់អ្នកស្រីសុជជីវីជួយពងបញ្ហានេះនៅពេលបន្ទិចទៀតហើយសូមអរគុណចាចាអរគុណ នៅរនងកញ្ញាប្រិយមេអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave មានកម្រិតនិងកម្ពស់ដោយតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5:00កន្លះដល់ម៉ោង6:00កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់ 22m ពេលជប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់ 30m និង11240 kHz ស្មើនឹងកម្ពស់ 25m ជាសរុបអរគុណ បានលើកកម្ពស់កញ្ញាប្រិមមអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអស៊ីសេរីទាំងអស់ជាទីមេត្រីចាងងៀកមកសិកដីរាយការណ៍តកតងទៅនឹងស្ថានភាពនៃការបណ្ដាញចាញ់ឥឡូវនេះក្រុមអង្គការសង្គមស៊ីវិល៤ស្ថាប័ននិងសហគមន៍ដីធ្លីស្នើឲ្យរដ្ឋាភិបាលបញ្ឈប់ការបណ្ដាញចាញ់ដោយបង្ខំលើពលរដ្ឋក្រីក្រដែលកំពុងជួបការលំបាកផ្នែកសេដ្ឋកិច្ចនិងងាយរងគ្រោះដោយសារតែការរីករាលដាលនៃជំងឺកូវីដ -19 ពួកគេថ្លែងបែបនេះនៅក្នុងទិវាសិទ្ធិមនុស្សថានពិភពលោកលើកទី36ក្រោមប្រធានបទ ការអភិវឌ្ឍន៍ទីក្រុងប្រកបដោយបរិញ្ញាប័ត្រនិងចេរភាពដែលប្រារព្ធឡើងតាមប្រព័ន្ធអនឡាញវីដេអូ Zoom ចាប់នៅព្រឹកថ្ងៃពុធទី20ខែតុលានេះចាប់ពីរដ្ឋធានី Washington អ្នកស្រីមៅសុធីនីសូមជួនសេចក្តីរាយការណ៍នេះក្រុមអង្គការសង្គមសីវៈទាំងនោះរួមមានអង្គការ Likado អង្គការសមត្ថៈកម្ពុជា អង្គការអភិវឌ្ឍស្រ្តីក្រីក្រក្នុងទឹកក្រុងនិងអង្គការសមាគមធាងត្នោតរួមទាំងសហគមន៍ដីធ្លីរស់នៅក្រុងភ្នំពេញនិងតាមបណ្ដាខេត្តចាក់កិច្ចវិភាសានេះផ្ដោតសំខាន់គឺសំណុំពរអរថាភិបាលធានានូវសวัสดิភាពរំលូតឋានរបស់ប្រជាពលរដ្ឋនោះនៅតែភាពថ្លៃថ្នូរគ្មានការរំលោភបំពាននិងបណ្ដិងចែងដោយបង្ខំ ជានាយករងទទួលបន្ទុកផ្នែកខ្លល្មើសត្វមនុស្សនៃអង្ការរិកាដូលោកអំសំអាតថ្លែងក្នុងវេតការនុថាបជាប្រដ្ឋកម្ពុជានៅតែទទួលរងការបណ្ដឹងចែងដោយបង្ខំគ្មានការថមថយនោះឡើយហើយចំនួនដីធ្លីនៅតែបន្តកើតមានទាំងនៅក្នុងទីក្រុងភ្នំពេញនិងតាមបណ្ដាខេត្តនានាក្រោមរូបភាពនៃការអភិវឌ្ឍចាត់លោកបញ្ជាថាការអភិវឌ្ឍនោះបជាប្រដ្ឋតែងតែទទួលរងការរំលោភបំពានពីអ្នកមានលុយនិងមានអំណាច បាននេះគឺជាដើមចំដែលធ្វើអអំពីប្រវត្តផ្ទុសការតាវ៉ានិងទាមទាររោគយន្តធម៌ជាបន្តបន្តជាលោកក៏អំពីនិយអាណាតថប់ជាតិយឹមដោះស្រាយបញ្ហាប្រឈមរបស់ពួកគាត់ដោយសន្តិវិធីបែកតាមច្បាប់ឲ្យត្រូវទៅធានាថាมันមានការបណ្ដឹងចែងឡើយបង្ខំនឹងការធ្វើຕົកបុកម្នេញប្រៅអំពីហង្សាឬប្រវត្តជាដើមការអភិវឌ្ឍដោយมันប្រកាសដោយអច្ឆាប័នក្នុងជារធៀបបរិថា មិនបាក់វិគ្រោះយោបល់ជាមួយពលរដ្ឋមិនបាក់មានការចូលរួមពេញលេញពីពលរដ្ឋហើយបាទទៅជាក់អាការៈពលរដ្ឋតែគឺមានមានបញ្ហាជាក់ក្រៅតែពីបញ្ហាដេនហ្វលីដែលមិនមានការខំខំទៀតការបច្ចេកតែបញ្ហាពលរដ្ឋដេនហ្វលីដែលកំពុងវិវឆោមបច្ចុប្បន្ន របាយការណ៍របស់អង្គការលីកាដូរកឃើញថាបញ្ហាដីធ្លីក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះគឺមានប្រជាប្រជារាស្ត្រប្រមាណជា5000ពលសាស្ត្របានរងផលប៉ះពាល់ដោយសារតែការរំលោភបំពានដីធ្លីនិងការបដិងជញ្ជែងពីលំនៅឋានដោយបង្ខំទាំងនៅទីក្រុងភ្នំពេញនិងតាមបណ្ដាខេត្តមួយចំនួន បន្ទាយពីនេះក្នុងចំណោមចំនួនដីឃ្លីទាំងនោះគឺមានប្រជាប្រដ្ឋមួយចំនួនបានត து រោងអំពើហង្សាដោយការបាញ់ឲរបួសការវាយដំនិងការចាប់ឃុំឃ្លូនក្នុងនោះគឺមានប្រជាប្រដ្ឋ10រូបហើយកំពុងជាប់ឃុំក្នុងពន្ធនាគារដោយសារតែការតវ៉ាទាមទារដំណោះស្រាយដីឃ្លី ការព្រជាសាគមដីធ្លីរបស់នៅខេត្តកំពង់ឆ្នាំងលោកស្រីអ៊ុំសុភីថ្លែងក្នុងវេតការនុថាក្រុមហ៊ុនឯកជនមួយបានឈុសឆាយផ្ទះរបស់លោកស្រីនិងផ្ទះអ្នកភូមិផ្សេងទៀតអស់14ខ្នងកាលពីឆ្នាំ2008ហើយតាមមកដល់ពេលនេះពលលោកស្រីនៅមិនទាន់បានសំណងឬក៏តំណោះស្រ័យសំរុំនៅឡើយទេ យ៉ាងលោកស្រីបញ្ជាក់ថាអាញាធរខេតបានផ្ដល់តំណឹងថានឹងផ្ដល់សំណងជូនពួកលោកស្រី11ខ្នងផ្ទះនៅទឹកប្រាក់70000ដុល្លារអាមេរិកក៏ប៉ុន្តែធិតពឹទ្ធបជាបរដ្ឋនៅមិនទាន់បានទទួលលុយទាំងនោះនៅឡើយទេ លើពីនេះទៀតពួកលោកស្រី4នាក់ដែលបានតាវ៉ាទាមទារដីធ្លីនៅផ្ទះសំមែងដែលក្រុមហ៊ុនបានជួលឆាយបំលែងអស់មិនត្រឹមតែគ្មានដំណោះស្រ័យនោះទេក៏បន្តែคล้ายជាជនរងគ្រោះជាប់បណ្ដឹងនៅតុលាការអស់ច្បាស់ច្ប란ករណីយ៉ាងអយុត្តិធម៌ជួលឆាយផ្ទះពួកខ្ញុំចៅរបស់ក្នុងផ្ទះសុំប្តីតាមរៀលលុយខ្មៃបើអត់ឲ្យពួកខ្ញុំដែរងាយជួលឆាយផ្ទះគ្មានដំណឹងអត់មានជូនដំណឹងឲ្យពួកខ្ញុំមុនទេ គេប្រើការជំនួយផ្ទះពួកខ្ញុំគឺគឺប្រើគ្រឿងចាក់និងរណាយន្តអញ្ចឹងគឺថាធ្វើរបៀបស ਹਾ យយងធនគ្លំដូចតែម្ដងហើយយើងជាម្ចាស់ផ្ទះហ្នឹងឡើងផ្ទះអត់បានទេពេលរော်ឡើងផ្ទះឯកម្មកព័កគេមានសិទ្ធិក្បិតគេគេហាមមិនឲ្យយើងឡើងផ្ទះទេសំបីថាអឯកសារមួយចំនួននឹងដីឈ្លីទៅត្រូវបាត់បង់ខ្លះដែរ ជាបច្ចុប្បន្នสีស្រីនៅបន្ទាន់អាចតកទងប្រធានអង្គភាពแนะនាំពលរដ្ឋពិភារលោកផៃសុផាន់ដើម្បីសូមអត្ថាធិប្បាយជុំវិញបញ្ហានេះបាននៅឡើយទេនៅថ្ងៃទី20ខែតុលារដ្ឋសាធិទុតិស័ព្ទហៅចូលគ្មានអ្នកទទួល ក៏ប៉ុន្តែអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកថាសំណុំពររបស់ក្រុមអង្ការទាំងនេះគឺបង្កប់នៅបៃកលមួយទម្លាក់កំហុសមកលើរដ្ឋាភិបាលដែលបណ្ដឹងប្រជាប្រដ្ឋដល់បង្ខំចាញ់ពីរលំនៅឋានលោកបញ្ជាក់ថាប្រជាប្រដ្ឋក្នុងក្រុមអង្ការទាំងនោះលើកឡើងតែមួយជ្រុងបំណងដោយมันបានត្រឹងខ្លាំងហេតុផលត្រឹមត្រូវនោះឡើយ បញ្ហាក្នុងនេះលោកថាប្រសិនបើប្រដ្ឋមិនបានប្រព្រឹត្តកំហុសដោយស្ងផ្ទះលឿនដីសាធារណៈរបស់រដ្ឋនិងដីឯកជនប៉ះពាល់ដល់សិទ្ធិអ្នកដីទេគឺគ្មានការបណ្ដឹងចែងនោះឡើយលោកក៏បានទទួលស្គាល់ថាប្រទេសមានការអភិវឌ្ឍជាមិនផុតពីផលប៉ះពាល់លំនៅឋាននឹងដីធ្លីរបស់ប្រជាពលរដ្ឋក៏ប៉ុន្តែរដ្ឋាភិបាលមានកូននយោបាយដោះស្រាយដោយផ្ដល់ដីសម្បត្តិសង្គមគិច្ចសម្រាប់តាំងទីលំនៅនឹងបង្កកម្មការផលចិញ្ចឹមជីវិតជូនប្រជាពលរដ្ឋជាដើម និយាយរាជាថាពីបងប្អូនតាមគំនិតអីទៅដេញបងប្អូនទេអានឹងសង្គមយល់ចឹងនេះអស់លោកអ្នកថានឹងអានទៅសង្គមស៊ីវិលនិយាយថាទៅអត់មានគិតអំពីផលវិបាកដែលយើងថាថារាជាថាវិបាកដេញដេញប្រជាជនពីលំនៅឋានបើយើងនៅផ្ទះវិញនៅ6 10ន្នាមានតាទឹកដេញផ្ទះនៅឋັບផ្ទះថាពូមស្ការនឹងនៅទៅបើអត់មានដំណោះអីវាអត់មានបញ្ហាទេ ទោះជាយ៉ាងណាអង្គការធាងថ្នោតរកឃើញថាការបណ្ដឹងចាញ់នៅតែបន្តកើតមានក្នុងរយៈពេល3ខែចុងក្រោយនេះចាអង្គការសមាគមធាងថ្នោតបានចេញផ្សាយនៅរបៃការស្រាវជ្រាវស្ដីពីការបណ្ដឹងចាញ់ដោយរកឃើញថាដំណើរការនៃការបណ្ដឹងចាញ់ភាគច្រើនមិនត្រូវបានអនុវត្តស្របតាមគោលការណ៍ណែនាំនិងបទដ្ឋានសិទ្ធិមនុស្សដែលបានចែងដោយអង្គការសហប្រជាជាតិនោះឡើយ ក្រៅពីនេះមានគណៈជ្រជ្រើនអាជ្ញាធរពំបានជួនដំណឹងឲ្យសមហេតុផលដល់សហគមន៍មុនពេលបណ្ដឹងចាញ់នោះឡើយហើយមានសហគមន៍ផ្សេងផ្សេងជ្រានទៀតត្រូវបានកំណត់គោលដៅដោយប្រើអង្គភាពហ ংস ាឬការបំផិតបំភៃអំឡុងពេលបណ្ដឹងចាញ់ចាររបាយការណ៍បន្តថានៅថ្ងៃទី20ខែមិថុនាឆ្នាំ2020អាជ្ញាធរបានយកគ្រឿងចាក់ទោះឈុសឆាយលំនៅឋានរបស់ប្រជាពលរដ្ឋនៅសហគមន៍បឹងឈូកអេអស់13កុម្ភៈ នៅពេលបានធ្វើគោះយោបល់ជាមួយរាជរដ្ឋាភិបាលនោះឡើយលើពីនេះនៅដើមខែមិថុនាឆ្នាំ2020រាជរដ្ឋាភិបាលប្រមាណ100ពលសាស្ត្រត្រូវបានបញ្ចេញដោយបញ្ខំពីទីចម្រុករបស់ពួកគេនៅចំកណ្ដាលបឹងតាមោកដោយមន្ត្រីนครบาลនិងអាជ្ញាធរខន្ធប្រិតនៅក្រុងភ្នំពេញ ជាអ្នកយុបប្រដ្ឋប័តនៃអង្គការសមាគមធាងត្នោតលោកសឿងសារ៉នបានថ្លែងក្នុងរបាយការណ៍ដោយអភិវនិយោឲ្យបញ្ឈប់ការបណ្ដាញចិញ្ចែងនៅគ្រប់រូបភាពក្នុងអំឡុងពេលរីករាលដាលនៃជំងឺកូវីដ19ពីព្រោះបច្ចុប្បន្នបានបាត់បង់ការងារទាំងប្រាក់ចំណូលចាននិងខ្ញុំមៃសុធានីវិជ្ជាអាស៊ីស្រីប្រធានីវ៉ាសិនត ជាលោននាងកញ្ញាព្រីមនស្ដាប់ជីវទីមិត្តរ័យចាត់តតងទៅនឹងស្ថានភាពបញ្ហាវិវាទដីធ្លីដែរស្រឡៅឧធក្រុងភ្នំពេញសម្្រាច់លើកពេលសកម្មការជំនុំជម្រះក្តីលើបណ្ដឹងរបស់ប្រជាពលរដ្ឋនៅខេត្តកំពង់ឆ្នាំងដែលមានចំនួនដីធ្លីដល់រ៉ាំរៃជាមួយក្រុមហ៊ុន KDC របស់អ្នកស្រីជាខេងជាភរជិយរដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលលោកសុយសាមទៅពេលក្រោយការសម្្រាច់នេះគឺធ្វើឲ្យក្រុមសហគមន៍លរពីងខកចិត្តជាលើកទី2ព្រោះពួកគាត់ត្រូវខាត់បងពេលវេលានឹងចំណាយធាវីការច្រើនដើម្បី បានដំណើរពីខេត្តកំពង់ឆ្នាំងទៅរាជធានីភ្នំពេញតាមដោយការកោះរបស់តុលាការម្ដងម្ដងចាប់ពីរដ្ឋធានី Washington លោកស៊ុនចាន់រដ្ឋារីកាបព័នមាននេះប្រធានក្រុមប្រសាចំណុចចម្រះនៅសាលាធោះលោកយូបណានៅថ្ងៃទី20ខែតុលាសម្ដែងលึกពេកាកដីក្នុងសំណុំរឿងរដ្ឋបពវេនីអ្នកភូមិលបពីនៅខេត្តកំពង់ឆ្នាំងដែលបង្ដឹងសមមុខភាពគេព្រមព្រៀងក្រុមហ៊ុន KDC ទៅពេលក្រោយឲ្យផ្លាប់ដូរសមាជិកចែកក្រុមថ្មីចំនួនវិញការសម្ដែងនេះធ្វើឡើងទៅតាមការស្នើសុំរបស់ចែកក្រុមម្នាក់ ដែលអះអាងថាខ្លួនត្រូវជាបងប្អូនជាដូនមួយជាមួយលោកផាត់ពើសៀងដែលជាមេទ្វីរបស់អាស្រ័យជាខេងប្រធានក្រុមហ៊ុន KDC នៅក្នុងនីការកោះរបស់សាឡាធូកំណត់ឲ្យស័ក្តិសិទ្ធិដល់បានចូលខ្លួនមកតឡាការដឹកគ្មានផ្ដងហេតុផលត្រឹមត្រូវត្រូវពីនៃជាប្រាក់1លានរៀលចំណាយភេកេដាំម្ដងមិនចូលខ្លួនមកភឺវិញតឡាការអាចទទួលស្គាល់សក្តីសម្អាងរបស់ភេកេម្ខាងទៀនថាជាការពិតដោយផ្អែកតាមមាត្រា140នៃក្រមនីតិវិធីរដ្ឋបពវិនីដំណាងបរមម្នាក់ក្នុងចំណោម8នាក់ អ្នកចម្លៃពេលអង្គុយរងចាំប ਾਕ ស াব នាកាជាង3ម៉ោងលោកស្ងួនញឿនថ្លែងថានេះជាលឺទីពីរហើយដែលស្លាធោពញាពេលកាក់ដីជូនបរតលោកពីងលោកមិនសប្បាយចិត្តនឹងតឡាការចុងគពុមិននេះទេដោយសារពូគាត់ត្រូវចម្លៃថាវិការម្នាក់យ៉ាងតិច50000រៀលទើបអាចធ្វើដំណើរចូលមកស াব នាកាបានដោយមានអ្នកខ្លះត្រូវលោកមន់លោកឆ្កែដូចយុប្រៈហើយអ្នកខ្លះទៀតត្រូវខ្ជិប្រាក់គេលោកយល់ថាការពញាពេលនេះគឺជារឿងមិនសមហេតុហើយមិនអាចទៅទៅយកបានទេ ដោយសារតលាការកាក់ក្តីមិនប្អាយទៅលើការជាប់ពាក់ប៉ុនសាច់ញៀងខ្លាំងជាងច្បាប់នោះទេបាទចំពោះខ្ញុំវិញខ្ញុំអត់គិតទេណាទោះបងប្អូនទោះសាច់ញៀងដែរឲ្យតែចៅក្រមហ្នឹងឲ្យតែរាជអាញាហ្នឹងឬក៏អាមេធាវីហ្នឹងឈលឬគូកាសច្បាស់ឈប់កាត់តែម្ដងហើយមិនគិតលើបងប្អូនណាបើយើងគិតលើបងប្អូនធ្វើតលាការធ្វើអីក៏ថាទេមិនគិតលើបងប្អូនអញ្ចឹងធ្វើតាមតែទេបាទរយយឺធោះទូជាប្រយោជន៍កាត់ដែរបើយើងគិតថាបងប្អូនអញ្ចឹងបាទ ជុំវិញនេះអ្នកសម្របសម្រួលគណៈធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលង្វាន់សុផានសង្កេតឃើញថាករណីប្រឹងផ្ដោវិវដេលីទិលីទៅតុលាការរវាងប៉រ៉ាក្រីក្រក្រជាមួយនឹងខាងក្រុមហ៊ុនគឺមានភាពខុសគ្នាឆ្ងាយទាំងការចាត់ដຳអនុវត្តនីតិវិធីនិងដំណើរការរឿងក្តីលោកបន្តថារមំដងជាងពីខាងក្រុមហ៊ុនគឺតុលាការតែងចាត់ការលឿនជាងម្ដងរបស់ប៉រ៉ាក្រីក្រក្រដែលជាម្ចាស់ដីលោកយល់ថាដើម្បីលึกកម្ពស់នីតិរដ្ឋក្នុងប្រទេសបានល្អប្រសើរតុលាការគួរ ដើម្បីអស់ដំណើរការរឹកនេះឯប្រព្រឹត្តទៅបានដោយរលូនហើយផ្ដល់ភាពយុត្តិធម៌ប្រកបកន្តជូនដល់ភាគីគូតំណោះខ្ញុំបញ្ជាក់ថាលោកក ਲਾ ការដែលជាអ្នករុបយុត្តិធម៌ទូទិភាពបរតហ្នឹងសូមលោកគីតាគួយយ៉ាងម៉េចដើម្បីប្រកាស អត្ថន័យទីតិកនៃការរົບយុតិកបដល់ជូនពតិបុរដ្ឋដល់ដោយមានដំណាភៀបឱ្យទឹកគូអត់ដល់ពីនៃជីវភាពរបស់ទៅគាត់ជាបុរដ្ឋផងគាត់ថាមកក្នុងម្ដងគាត់ចំណាយពេលមិនតិចទេហើយបាយជាខកពេលម្ដងពីរដងទៅវិញទៅហើយហ្នឹងវិធីការខកចិត្តរបស់ពួកគាត់ហើយយើងក៏ដូចជាអង្គការសង្គមសិលវិញយ៉ាងណាក៏យើងបានលើកឃើញអក្ដីហ្នឹងកើតឡើងជាច្រើនហើយជាពុទ្ធអធិញាវិជីវរដ្ឋនៃរោងកសកលដេលីក៏ដូចជាកម្មជនបារិធានកម្មជននៃទីតៃទីដែរបាទ កាលពីខែធ្នូឆ្នាំ2020អ្នកភូមិឡពីនៅគ្នាបងប្រាក់ជិត3000រៀលនៅសាលាធរេទ្រីពំពេញតាមរយៈការមកកាត់របស់តុលាការដើម្បីដំណើរការក្តីក្នុងសំណុំរឿងរដ្ឋបពវេនីសមោគភិបកិច្ចប្រំប្រែងជាមួយអ្នកស្រីជាខេងដែលជាប្រពន្ធរំត្រៃកសុងរ៉ៃនិងធម្មពលលុកសួយសាមកាលពីឆ្នាំ2014ការប្តឹងទៅតុលាការចុងខពស់មួយនេះគឺក្រោយពេលដែលសាលាដបងរេទ្រីពំពេញកាលពីខែកក្ដាឆ្នាំ2020សម្រាប់បដិស័តចោម្មដឹងរបស់ពរដ្ឋនៅខែកក្ដឹងឆ្នាំ បានមានចំនួនដូចនេះជាមួយនាសរសេជាខេញនៅក្នុងសំណុំរឿងរដ្ឋបវេនីសមាគមគីព្រំប្រែងជាមួយក្រុមហ៊ុន KDC ទឹកព្រំប្រែងឬក៏សំណងគោលនយោបាយដែលបានចុះផ្សាយក្នុងកាសែតកោះសន្តិភិមកាលពីថ្ងៃទី18ខែកញ្ញាឆ្នាំ2014សរសេថាក្រុមហ៊ុន KDC បានប្រោទថាវិការឲ្យដំណាំបរមម្នាក់ឈ្មោះរីសេម៉ា7000ដុល្លារសម្រាប់សំណងការជួយឆៃប្រទេសសំបាយនឹងផដំណាំឲ្យថាវិការមិនមើលដឡាពីទៀត ជាថ្មីទៅនឹងការបញ្ឈប់សកម្មភាពចិញ្ដាទៅវារឿងដេតលីប្រជាជនក្នុងក្រមហ៊ុន CDC របស់នារីជាខេងដែលជាប្រពន្ធលោកស៊ុយសែមរដ្ឋមន្ត្រីក្រសួងរៃនធម្មពលប៉ុន្តែខាងបុរដ្ឋថាបុគ្គលមិនដែលទទួលបានទឹកប្រាក់ដោយការជប់ផ្សាយនោះមិនដោះណាទេក្រមបញ្ជាប្រដ្ឋទទួលស្គាល់សមអស្លាធោពលនេតិវិធីកក្តីសមរឿងនេះបានចាំដោយផ្តល់ភៀតទាំងត្រូវយុតិធធននៅនំឡាភិជុំប្រកក្រក្រដែលបានបានបាត់បង់ដេស្រែដោយការរំលោភយកដេីពីក្រមហ៊ុន CDC របស់នារីជាខេង ខ្ញុំសនចររថាវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនច່ານនរនាងកញ្ញាប្រិមមអ្នកស្ដាប់កាសាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាឥឡូវនេះយើងងាកមកសក្តិរាយការណ៍តាក់តងទៅនឹងការរីរដាលនៃវិភពនៃជំងឺ Covid-19 វិញចាបាក់ពាន់ទៅនឹងស្ថានភាពរីរដាលជំងឺ Covid-19 នេះគឺกระทรวงសុខាភិបាលបន្តផ្ដាល់ទួលលេខទីបនៃអ្នកឆ្លងនិងអ្នកស្លាប់ជាពិសេសគឺនៅក្រៅប្រតិការប៉ុនភូមិបិន ទួលលេខថយចុះនេះគឺការកាត់មានឡើងកបជួនទៅនឹងសក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលអំពីការចាត់បែងបាក់ជាមហជើងមេឃដើម្បីទទួលអ្នកដំណើរពីក្រៅប្រទេសឡើងវិញក្នុងការលើកលែងឬក៏កាត់បន្ថយរយៈពេលធ្វើចតាលិខិតសម្រាប់អ្នកមកពីក្រៅទាំងនោះតើចំនួនទួលលេខអ្នកឆ្លងនិងអ្នកស្លាប់ថយចុះនេះគឺឆ្លុះបញ្ចាំងអំពីស្ថានភាពពិតនៃជំងឺកូវីដ19ឬយ៉ាងណាចា៎តែតើការលើកលែងឬក៏កាត់បន្ថយរយៈពេលធ្វើចតាលិខិតពិតជាអាចតាក់ទាញអ្នកដំណើរពីក្រៅប្រទេសដែរ ឬយ៉ាងណានោះចាឥឡូវនេះយើងមានអ្នករាយការណ៍ព័ត៌មានផ្ទាល់របស់យើងមួយរូបគឺលោកមួងណារ៉េតដែលលោកចូលខ្លួនមកបកស្រាយអំពីបញ្ហានេះគឺមានសួរលោកណារ៉េតចាបាទជំរាបសួរអ្នកស្រីខៃសណងហើយសូមជំរាបសួរលោកអ្នកនាងដែលកំពុងតាមដានស្ដាប់នឹងទេសនាវជុអសីសេរីទាំងអស់ជាទីមេត្រីបាទ ចាសលោកណារ៉េតអឺសំណួររបស់នាងខ្ញុំដំបងមួយគឺថាតើហេតុអីក៏យើងឃើញថាចំនួនអ្នកឆ្លងនិងអ្នកស្លាប់ដោយសារជំងឺ Covid-19 ហ្នឹងឃើញមានការថយចុះចុះប៉ុន្តែហេតុអីក៏មានសក្តីរេខាការថាអ្នកស្លាប់ហ្នឹងមានពីភាគច្រើនហ្នឹងគឺជាអ្នកដែលបានចាប់អង្គសងរួចទៅហើយទៅវិញចា៎ អរគុណតាមពិតទៅនេះគឺជាលើកដំបូងបំផុតហើយនៅក្នុងសេក្រារីការរបស់ក្រសួងសុខាភិបាលដែលតាំងតពីគាត់កែប្រែសេក្រារីការមក3ថ្ងៃជាប់គ្នាហើយដែលគាត់ដាក់ចំនួននៃអ្នកដែលឆ្លងជំងឺ COVID-19 អ្នកដែលស្លាប់ដោយសារជំងឺនេះតាមមានស្លាប់ដោយសារជំងឺចាប់បាក់សាំងឬក៏មិនបានចាប់បាក់សាំងនោះអីឡឹងនេះតួលេខនៅថ្ងៃនេះយើងឃើញតួលេខ12អ្នកមែនក៏ប៉ុន្តែនៅក្នុងចំណោម12អ្នកហ្នឹងគឺមាន7អ្នកទៅហើយដែលបានចាប់បាក់សាំងរួចអញ្ចឹងបានន័យថាអ្នកស្លាប់ បាទទាំងអស់ក្នុងចំនួន12អ្នកហ្នឹងមាន71%ជាងហើយដែលបានចាក់វាក់សាំងរួចនេះគឺជាតួលេខមួយដែលគួរឲ្យចាប់អារម្មណ៍ហើយគឺជាលึกទី1ដែលយើងទៅទៅនឹងបានដឹងថាអត្រានៃអ្នកចាក់វាក់សាំងច្រើនហើយខប៉ុន្តែមតិរបស់ភ្នាក់ងារឆ្លោតស្លាប់នោះក៏ច្រើនលហូដល់ទៅជាង70%ឯនោះបាទ ចាចោះលោកណារ៉េតបានដឹងទេថាតើអ្នកដែលស្លាប់ដែលគាត់បានចាក់វាក់សាំងហ ਾਇ នឹងគាត់មានវ័យអាយុចន្លោះពីប្រហែលអីប្រហែលទៅអាចដឹងព័ត៌មានហ្នឹងចា តាមពតទៅព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាពិសេសពីក្រសួងសុខាភិបាលគឺយើងនឹងពិបាកដឹងដែរតើតកជាពិសេសគឺតកតងនឹងរឿងដែលថាវ័យនៃអ្នកស្លាប់ហ្នឹងវ័យប្រមាណអ្នកចាប់វស្សាមានប្រមាណអ្នកអីអញ្ចឹងចិត្តទៅទៅគឺពេលដែលយើងតកតងទៅពួកគាត់គាត់មិនលើកទេសរុបសេចក្តីមកគឺព័ត៌មានពីខាងក្រសួងសុខាភិបាលហ្នឹងគឺមិនខុសអីពីត្បូងបោះបៃលិនទេបាទ ជ Chà, ាអញ្ចឹងមានន័យថាវាម uh ានតម្លៃអើមែនទេតុ봉ជទុទៅមានតម្លៃតុ봉គាត់បបពេលិននៅក្នុងករណីពលរា民ពីក្រសួងសុខាភិបាលនេះគឺថាវាខ្សត់វាក្រវាបបាក់រលោរហូតដូចនៅប៉ៃលិនអញ្ចឹងទៅរលែងឃើញហើយចាបាទនេះគឺជារឿងតកតងនឹងនេះឧប្បាកបំផុតហ្នឹងជួនកាលតតែលោកហ៊ុនសែនខ្លួនឯងនឹងលោកអ្នកប្រហើបបន្តិចទៅបាទយើងដឹងពលរា民ហ្នឹងតាមពិតក្រសួងមន្ត្រីអនុគណៈកម្មការ អត់អត់ទប់ស្កាត់ជំងឺកូវីដ19ហ្នឹងទេដែលជាអ្នកដែលមានភេររៈកិច្ចនៅក្នុងការផ្ដាល់ព័ត៌មានប៉ុន្តែយូយូពេលដែលលោកហ៊ុនសែនប្រហ ੱਸ មួយម៉ាត់ទៅមិនយើងដឹងជាភាសាអត្រាអ្នកស្លាប់ដែលវចៈវ័សាំងរួយអីហិចឹងអាលោកហ៊ុនសែនថាដំបូង33%ជាងក្រោយមក50%ក្រោយមកឡើងឡើងឃើញផ្ដាល់ព័ត៌មានចាក់ស្អែងឃើញមួយថ្ងៃហ្នឹងឃើញឡើងដល់ទៅ70%ជាងហើយនៅក្នុងអ្នកចាក់វ័សាំងរួយដែលស្លាប់ដោយសារជំងឺកូវីដ19ហ្នឹងដូច្នេះយើងមិនដឹងថាពួកគាត់យ៉ាងម៉េចប៉ុន្តែលោកហ៊ុនសែនក៏មានប្រសាសន៍ដែរថាអ្នក អឺមានជំនឿប្រចាំការតែយើងធ្វើមិនអញ្ជឿថាពលរដ្ឋមាននេះពិតប៉ុណ្ណាទៅបើគណៈក្រសួងសមីដែលជាគសួងជំនាញអាចបានផ្សាយពលរដ្ឋនេះឲ្យបានល្បិតដើម្បីឲ្យយើងបានដាល់ពលរដ្ឋជួនអតីតជួនអ្នកស្ដាប់ទេបាទចាលោកណារ៉េតបានអញ្ចឹងទេអឺតកតងនឹងរឿងថាអ្នកដែលចាក់វាក់សាំងហើយគាត់នៅតែស្លាប់អីមានចំនួនច្រើនអញ្ចឹងឥឡូវលោកណារ៉េតបានដឹងហ្នឹងអំពីប្រទេសជិតខាងយើងឬក៏ប្រទេសផ្សេងទៀតហ្នឹងថាតើគេជួបបញ្ហាហ្នឹងកើតមានឡើងដោយយើងចឹងដែរឬយ៉ាងម៉េចចា ការចាក់វ៉ាក់សាំងហើយនៅតែឆ្លងជំងឺកូវីដ -19 អាចទៅស្លាប់បានមិនមែនជារឿងថ្មីទេនៅស្រីខែសណងគ្រាន់តែថារឿងដែលដែលយើងផ្លែកហ្នឹងគឺថាវ៉ាក់សាំងដែលតែចាក់ហើយទៅហ្នឹងវាកាត់បន្ថយការសម្រាប់ព្យាបាលនៅមន្ទីរពេទ្យនឹងការឈឺធ្ងន់នេះឯងបើមិនជាវ៉ាក់សាំងមានប្រសិទ្ធភាពខ្ពស់គឺអត្រានៃអ្នកដែលសម្រាប់ព្យាបាលនឹងឈឺធ្ងន់ពេលឆ្លងជំងឺកូវីដ -19 ក៏ទាបហើយអ្នកស្លាប់ក៏ចុះថយដែរក៏ប៉ុន្តែនៅប្រទេសជាច្រើនហើយដែលមានបញ្ហានេះជាពិសេសគឺប្រទេសដែលចាក់វ៉ាក់សាំងចឹង គឺអត្រានៃអ្នកស្លាប់ហ្នឹងច្រើនតែការខ្ពស់ដែរបើយើងប្រៀបធៀបទៅវាខុសពីសហរដ្ឋអាមេរិកដែលយើងដឹងថាសហរដ្ឋអាមេរិកមិនមែនអ្នកចាប់វស្សាំងទាំងអស់ទេតែមិនស្លាប់ទេមានអ្នកស្លាប់ដែរតាយើងមើលឃើញអតីតរដ្ឋមន្ត្រីក្រសួងកាបរទេសអាមេរិកលោក Colin Powell ដែលទើបតែស្លាប់ថ្មីថ្មីនេះលោកមានវ័យ84ឆ្នាំចាប់វស្សាំងគ្រប់ដෝសដែរតែលោកមានជំងឺរ៉ាំរ៉ៃមួយយ៉ាងនោះគឺមហារីកឈាមហើយតែអត្រានៃអ្នកស្លាប់នៅសហរដ្ឋអាមេរិកនេះបើប្រៀបធៀបទៅគឺមាន មិនដាល់1%ទេបានន័យថាអ្នកចាក់វ៉ាក់សាំងហើយដែលស្លាប់ហ្នឹងគឺមានមិនដាល់1%តែអ្នកដែលមិនចាក់វ៉ាក់សាំងស្លាប់មានដល់ទៅ99% 99%ឯណោះដូច្នេះ local pollen power គឺស្ថិតនៅក្នុងមនុស្សម្នាក់នៅក្នុង1000នាក់ដែលចំនួនក្រោម1%នេះដែលស្លាប់ទោះជាចាក់វ៉ាក់សាំងរួចបាទហើយព្រោះតែវ៉ាក់សាំងហ្នឹងបើយើងនិយាយពីប្រសិទ្ធភាពអាហ្នឹងគឺយើងយើងដឹងហើយនៅថៃអីប៉ិនគេឈប់ចាក់វ៉ាក់សាំងចឹងប្រកាសជាផ្លូវការថានៅចុងខែនេះ ពេលដល់អស់ស right? ្ត <figured out lequel�ang mayor> yeah. <inaudible> ុកវ៉ាក់សាំងចឹងគឺលែងចាក់វ៉ាក់សាំងចិនតែម្ដងបាទចாអញ្ចឹងនៅប្រទេសថៃដែលលោកលោកនៅរ៉េតថាឈប់ចាក់វ៉ាក់សាំងចិនហើយច្បាស់វ៉ាក់សាំងអីណាបន្តផ្សេងអីមកចាក់ទៀតទេឬក៏គេមានវិធីសាស្ត្រអីយ៉ាងម៉េចទៀតចា ប្រទ by... Unde... ja. េសថៃគេមានធະវិការជាតិគេមានក្រុមស្រាវជ្រាវឯកទេសវិទ្យាសាស្ត្ររបស់ខ្លួនខាងបច្ចេកខាងជីវវិទ្យាគឺខាងជីវសាស្ត្រហ្នឹងក៏គេបានស្រាវជ្រាវវ៉ាក់សាំងរបស់គេដែរក៏ប៉ុន្តែមិនទាន់បានលទ្ធផលយ៉ាងណាតែថ្មីថ្មីនេះគឺអង្គការសុខភាពពិភពលោកផ្ដល់អញ្ញាតបានឬក៏ថាផ្ដល់ភាពស្របច្បាប់ឲ្យប្រទេសថៃយកវ៉ាក់សាំងរបស់អង្គរឡេ AstraZeneca ហ្នឹងយកទៅផលិតដោយផ្ទាល់នៅក្នុងប្រទេសថៃដូច្នេះចាប់ពីចុងខែវិច្ឆិកាចុងខែនេះទៅគឺ ថៃគឺគេមានវកសាំងផ្ដល់ខ្លួនរបស់គេដែលផលិតយកវកសាំងអង់គ្លេសហ្នឹងដើម្បីយកមកចាក់ជូនប្រជាពលរដ្ឋគេហើយបាទចាឥឡូវលោកណារ៉េតដូចសេចក្តីរីការរបស់យើងពីខាងដើមពីរឿងថាគោលការណ៍បើកចំហជើងមេឃអីកម្ពុជានិងបើកចំហជើងមេឃណាឥឡូវចង់ឲ្យលោកណារ៉េតបកស្រាយបន្តិចរឿងនេះយ៉ាងម៉េចទៅវិញហើយយើងមានគោលការណ៍យ៉ាងម៉េចខ្លះចា គោលការណ៍បើកជើងមេឃនេះមកដល់ពេល72ឆ្នាំក្រោយការផ្ទុះរីដាលនៃជំងឺ Covid-19 នេះគឺមិនមែនជារឿងអីផ្លាយធម្មតាទេណាសិខាសំណងដោយសារតែប្រទេសជាច្រើនណាស់มันអាចបិទប្រទេសរបស់ខ្លួនចិត្តឆឹងទេព្រោះត្រូវការកំណើនសេដ្ឋកិច្ចត្រូវការឲ្យមានការប៉ះស្រាយតាក់តងគ្នាដើម្បីឲ្យសេដ្ឋកិច្ចហ្នឹងដើរឡើងវិញដែរมันអាចនៅជាប់ក្រាំងស្ដុកអញ្ចឹងដែរប្រទេសកម្ពុជាក៏បានប្រកាសដែរដោយសារតែកាលពីថ្ងៃ16ខែតុលាហ្នឹងក៏បានចេញសេចក្តីប្រកាសពីក្រសួងសុខាភិបាលកាត់ ថយឬក៏លើកលែងការធ្វើចត្តាលេខស័កដើម្បីបើកជើងមេឃឲ្យអ្នកធ្វើដំណើរពីក្រៅនឹងចូលមកប្រទេសកម្ពុជានៅក្នុងនោះក៏មានកំណត់បីប្រភេទនៃមនុស្សដែលចូលមកកម្ពុជាបាននឹងចាប់ពីថ្ងៃ18ខែតុល្លាទៅនឹងគឺរបស់មន្ត្រីរដ្ឋាភិបាលដែលជាភ្ញៀវការទូតដែលភ្ញៀវឲ្យចិញ្ចែងរបស់កម្ពុជាមានករណីពិសេសអាចនឹងលើកលែងមិនធ្វើចត្តាលេខស័កផងប៉ុន្តែជាទូទៅបើអ្នករកស៊ីជាវិនិយោគិនជាអីនឹងគឺគាត់ត្រូវតែធ្វើចត្តាលេខស័កតែ3ថ្ងៃហើយក៏មុន14ថ្ងៃហើយក៏កាត់បន្ថយ នៅត្រឹម3ថ្ងៃទេឯពាជ្ជាប្រដ្ឋដែលចាក់វាក់សាំងហើយដែរប៉ុន្តែជាពាជ្ជាប្រដ្ឋទូទៅមិនមែនអ្នករស៊ីមិនមែនជាមន្ត្រីអីនោះគឺគាត់ត្រូវធ្វើចតាលិខិត7ថ្ងៃរហូត14ថ្ងៃចឹងកាត់ចុះពាកកដាលតែបើអ្នកចាក់វាក់សាំងវិញគឺត្រូវតែធ្វើចតាលិខិត14ថ្ងៃពេញដោយដោយធម្មតាដែរបាទ ជាមើលទៅលោកណារ៉េតរឿងកាត់គោលការណ៍កាត់រយៈពេលធ្វើចតាលិខិតហ្នឹងលោកមើលឃើញថាអាចមានលទ្ធភាពក្នុងការស្របទីឬក៏អូសទីងណាស់ដំណើរចូលទៅបានទេមើលទៅចា៎ ចំណុចនេះសំខាន់ណាស់គឺជាទូតទៅឃើញប្រទេសជាច្រើននៅពេលដែលបើកចំហប្រទេសឡើងវិញមិនប្រកាសថាអាចនឹងតែកទៀងភ្ញៀវទេសចរឬក៏អ្នកដែលមកពីខាងក្រៅប្រទេសនឹងបានភ្លាមភ្លាមទេដោយសារតែប្រទេសជាច្រើននៅក្នុងពិភពលោកហ្នឹងនៅតែរងគ្រោះដោយសារតែការឆ្លងរីករាលដាលនេះនៅតែសន្ធប់នៅឡើយទេក៏ប៉ុន្តែនៅក្នុងករណីប្រទេសកម្ពុជាហ្នឹងវាអាស្រ័យទៅលើដំណាភៀតនៃព័ត៌មានរបស់យើងអាស្រ័យទៅលើអរិយាប័ណ្ណរបស់ប្រជាពលរដ្ឋរបស់កម្ពុជាហើយក៏អាស្រ័យទៅលើចំហរបស់រដ្ឋ អភិបាលនៅក្នុងការបង្ការជំងឺ Covid-19 ឲ្យប្រសិទ្ធភាពវ៉ាក់សាំងហ្នឹងក៏ជាកតាដែរថ្មីថ្មីនេះនៅពេលដែលប្រកាសព្រ្លៀមជាការពិតយើងមិនឃើញមានភញឯណាមកដើម្បីឲ្យปลูกទឹកភ្លុកដីអីកើតទេគឺជំងឺជនហោះធម្មតាត្រូវការមនុស្សគ្រប់ចំនួនដើម្បីអាចនឹងធ្វើដំណើរបានអញ្ចឹងព្រ្លៀមៗនេះដោយសារខ្វះព័ត៌មានទៅពិភពលោកឲ្យគេដឹងហ្នឹងក៏អាចនៅមានការ ហើយស្ទះស្ឡេអញ្ចឹងមិនទាន់មានអីកំរើកអីមានភញោអីណាមកទេប៉ុន្តែអ្វីដែលកម្ពុជាអាចសង្ឃឹមហ្នឹងគឺនៅពេលដែលចង់ខែវិជ្ជាការនេះមានកិច្ច អាចជំលប់កម្ពូលអាស៊ាននិងអឺរ៉ុបដែលគេរៀបចំធ្វើនៅប្រទេសកម្ពុជាបើកម្ពុជាជោគជ័យនៅក្នុងការដែលតកតងឲ្យភញូវគណៈប្រតិភូនឹងមកចូលរួមនៅក្នុងកម្មវិធីនឹងបានដោយមិនមានការលុបចោលទៀតទេអាចជាតកតាងមួយឬក៏ជាចំណិចវិជ្ជមានមួយដើម្បីបញ្ជាក់ទៅពិភពលោកថាអាចនឹង bmod កម្ពុជាអីបានប៉ុន្តែអនុគាត់តែជាកតាខូបសំមួយទេពលរឿងមួយសំខាន់ទៀតនោះគឺតកតងនឹងចតាលិស័កនេះឯងយើងកាត់បន្ថយមកនៅ7ថ្ងៃ មកនៅ3ថ្ងៃអីមែនហើយត្រូវឲ្យធ្វើតេស្តមុនមក72ម៉ោងអឺបើបើអ្នកដែលធ្វើដំណើរមួយចំនួនថាបើដកទាំងអស់តែម្ដងអាហ្នឹងបានស្រួលបើពួកគ្នាមានវាក់សាំងអីអញ្ចឹងប៉ុន្តែរឿងនេះគឺជារឿងដំណាក់កាលមួយដំណាក់កាលម្ដងមួយដំណាក់កាលម្ដងដែលយើងមិនអាចធ្វើលឿនបានទៀតទៅទេបាទ ចាអរគុណច្រើនលោកមុងណារ៉េតដែលលោកបានជួយមកបកស្រាយជូនលោករនាងយ៉ាងក្បោះក្បាយអំពីស្ថានភាពនៃការរីរ៉ានដែលជំងឺ Covid-19 ជាពិសេសរឿងកាត់បន្ថយពេលវេលាធ្វើចតាលិស័កនេះគឺកំពុងតែមានការងឿងឆ្ងល់ឬក៏ចាប់អារម្មណ៍អីច្រើនដែរចាអរគុណហើយជួបគ្នានៅពេលក្រោយទៀតលោកណារ៉េតចាអរគុណច្រើនបាទជួបគ្នា Chào lô đ ាននេះកញ្ញាប្រិយមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់បទឈូអាស៊ីសេរីទាំងអស់ជាទីមេត្រីចាត់តតងតនឹងអឺប៉ដមៀននៃការសកម្មជនណាស់ចាជាអ្នកការពាប្រិយជ្រើឯនេះវិញអតីតកប្រសងដែលជាសកម្មជនការពាប្រិយឡងនិងជាសកម្មជននយោបាយម្នាក់គឺលោកវឿនវាសនាដែលកំពុងភិសខ្លួននៅប្រទេសថៃរាជាចំហថានឹងបន្តសកម្មភាពសង្គមនិងការពាប្រិយជ្រើដើម្បីផលប្រយោជន៍ជាតិបើទូបីជាលោកហ៊ុនសែនប្រកាសតាមចា ខ្លួនយ៉ាងណាក្ដីលោកវឿនវាសនាបានលាចាក់សខាបតនៅក្នុងពេលកំពុងភៀសខ្លួននៅប្រទេសថៃដោយសារតែប្រ ස ងនៅប្រទេសនេះកំពុងអនុញ្ញាតឲ្យមិនឲ្យគង់នៅក្នុងវត្តនោះឡើយព្រោះខ្លាចឆ្លងការរាលដាលនៃជំងឺ Covid-19 តើអតីតកសង្ជាសកម្មជនប្រៃឡង់រូបនេះមានប្រវត្តិតស៊ូបែបណាដើម្បីការពៀធនធានធម្មជាតិទាំងប្រៃឈើនោះចាសសូមលោកអ្នកនាងស្ដាប់សេចក្ដី៣រាយការណ៍នេះពឹស្ដារបស់លោកសេដ្ឋបណ្ឌិតដូចតទៅចាសជាកូនកំប្រាឲ្យពොមម្ដាយតាំងពីកុមារភាព មានស្រុកកំណើតនៅក្នុងខេត្តស្ទឹងត្រែងគឺលោកវឿនវាសនារស់នៅជាមួយម្ដាយអ៊ំនិងឪពុកអ៊ំបង្កើតនៅតំបន់ដាច់ស្រយ៉ាលមួយជាប់ព្រំដែនជម្រកសត្វព្រៃឡង់ក្នុងស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងលោកកើតបាន7ថ្ងៃម្ដាយស្លាប់ចោលទាំងគ្មានទឹកដោះឲ្យបើហើយម្ដាយអ៊ំរបស់លោកបានបំ البع ផ្លៃចេជទុំជំនោះទឹកដោះរហូតដល់វ័យ15ឆ្នាំ ទឹបលោកដោះថ្មិញដោយកបាធម្មតាដោយសារបៀមជាជក់តែខ្លាយចេកបរោះខ្មៅស្រអែមជាម្ចាស់ Facebook ឈ្មោះក្រញូងប្រៃឡង់បានបូសជាសងរយៈពេល2ដងមកហើយដោយលើកទី1បូសនៅវត្តចំការលើក្នុងស្រុកថ្លាបរិបត្តិនៅឆ្នាំ2000រហូតដល់ឆ្នាំ2008លោកបានលាជាសាខាបត់លោកវឿនវិសនាមានវ័យ41ឆ្នាំមានបងប្អូន4នាក់ how ਲੋ កជាកូនពៅរសនៅខេតស្ទឹងត្រែងឪពុកបង្ការរបស់លោកបានស្លាប់ជន់មិននៅក្នុងស្រុកថ្លាបរិវត្តកាលປີឆ្នាំ1995ក្នុងពេលធ្វើជាទេហ៊ានរបស់រដ្ឋាភិបាលក្រមភ្នំពេញអតីតៈព្រះសង្ឃនិងជាសកម្មជនប្រៃឡង់លោកវឿនវាសនាប្រាប់មសុអាស៊ីសេរីនៅថ្ងៃទី19តុលាថាលោកនៅតែក្រាញនូនៀលតស៊ូមតេរិខុនរដ្ឋាភិបាល ដើម្បីស្ថាបនាចំណុចខ្វះចន្លោះរបស់អាញាធរក្នុងនៃជួយលើកស្ទួយសង្គមជាតិដោយមិនចុះញោមនោះឡើយលោកថាអាញាធរមូលដ្ឋានខេត្តស្ទឹងត្រែងនិងនគរបាលបានមកចោចចារជាមួយលោកម្ដងហើយម្ដងទៀតដើម្បីឲ្យលោកចុះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចក៏ប៉ុន្តែលោកបានប៉លិសែតរហូតមានការគម្រាមកំហែងចាប់ខ្លួនលោកជាញឹកញាប់ទើបលោកបង្ខំចិត្តរត់ភៀសខ្លួនទៅប្រទេសថៃ ក្នុងពេលលោកភៀសខ្លួនរយៈពេលជាង1ឆ្នាំកន្លောបងនេះលោកបានទទួលអាហារពីព្រះសង្ឃខ្មែរនៅប្រទេសថៃដើម្បីចិញ្ចឹមជីវិតនិងទទួលជំនួយមនុស្សធម៌បន្តិចបន្តួចពីសប្បុរសជនក្នុងនិងក្រៅប្រទេសទោះក្នុងតម្លៃណាក៏ខ្ញុំណើតើការពីប្រេយឈឺនិងការពីអាយុជីវិតនៃប្រទេសជាតិខ្ញុំដែរត្រូវខ្ញុំមិនចង់ឃើញបជាប្រដ្ឋរបស់ខ្ញុំរងគ្រោះដោយរបបសឹកថ្ងៃទេ ដោយសារតែសម្លឹងឃើញពីបົດលម្ើសព្រៃឈើកាត់ឡើងពេញទំហឹងក្នុងដែនជំរកสัตว์ព្រៃឡង់អតីតប្រសងរូបនេះបានចូលជាសមាជិកបណ្ឌាញសហគមន៍ព្រៃឡង់ខេត្តស្ទឹងត្រែងនៅឆ្នាំ2013រហូតដល់ឆ្នាំ2017នៅអំឡុងឆ្នាំ2017លោកបានចូលឈ្មោះបោះឆ្នោតជ្រើសរើសជាសមាជិកក្រុមប្រឹក្សាអំណងភេក្នុងស្រុកថ្លាបរិវ័តកោតាមកពីគណៈបក្សសង្គ្រោះជាតិ លោកក៏បានទៅបូជាលើកទី2នៅវត្តត្រពាំងធំក្នុងខេត្តកំពង់ស្ពឺរួចទៅសិក្សាព្រះវិទ័យនៅវត្តពូព្រឹកក្នុងស្រុកជៀនស្វាយខេត្តកណ្ដាលហើយបានចូលជាសមាជិកបណ្ដាញព្រះសង្ឃអៃក្រិកដើម្បីយុទ្ធសាស្ត្រសង្គមនៅឆ្នាំ2017អតីតព្រះសង្ឃរូបនេះបន្តថែមថាការបូជាលើកទី2នេះលោកមានឱកាសច្រើនដើម្បីបន្តការសិក្សារៀនសូត្ររហូតចប់បរិញ្ញាបត្ររង នៅសកលវិទ្យាល័យ1ក្នុងក្រុងភ្នំពេញប៉ុន្តែដោយសារតែលោករិទ្ធគុនរដ្ឋាភិបាលតាមបណ្ដាញសង្គមនឹងចូលរួមសកម្មភាពការពីប្រេះឈើយ៉ាងសកម្មអញ្ញាធមបានកម្រាមចាប់ខ្លួនលោកដល់ផ្ទះនៅខេត្តស្ទឹងត្រែងហើយលោកក៏បង្ខំចិត្តរដ្ឋភៀសខ្លួនទៅកាន់ប្រទេសថៃនៅដើមឆ្នាំ2020កាលពីថ្ងៃទី9ខែតុលាកន្លងទៅម្ចាស់ Facebook ឈ្មោះក្រុមញូងប្រៃឡងលោកវួនវាសនា បានចូលទៅបច្ចេកមតិជាអន្តរបុតកំណាប់លើ Facebook លោកហ៊ុនសែនដោយសរសេរកំណាប់ប្រិគលថាលោកហ៊ុនសែនកាយច្បាប់បំផ្លាញជាតិនិងដឹកនាំប្រទេសធ្វើឲ្យរលាយទឹកដីប្រេឈើ សំណោមពទៅលោកហ៊ុនសែនចេះហើយការកាន់អំណាចរស់នៅក្នុងភាពមានបានស្ដុកស្ដំស្កឹមស្កៃប្រសើរជាងរៀះដែលដាវសុំទៀនតាមចំធ្នល់វាលឹះលុបទៅហើយអញ្ចឹងគួរណាស់តែលោកហ៊ុនសែនហ្នឹងយត់អំណាចហើយនឹងមាសប្រាក់ទ្រព្យសម្បត្តិរបស់ខ្លួនហ្នឹងចែកម្លែកឲ្យប្រជារៀះរបស់ផងត្រូវតែចេះទទួលនៅភាពរិះគន់របស់ប្រជារៀះ ក្រោយមកលោកហ៊ុនសែនបានប្រកាសតាមចាប់ខ្លួនអតិតិតប្រសងរូបនេះលោកហ៊ុនសែនចាត់ទុកកម្មការរបស់សកម្មជនរូបនេះថាពိုးពេញទៅដោយហឹង្សាហើយត្រូវតែផ្តាច់បដូបំបត្តិចោលឫស្ដីនិងសកម្មភាពជ្រុលនិយមនេះឲ្យខាងតែបានទោះក្នុងតម្លៃណាក៏ដោយលោកបញ្ជាឲ្យនគរបាលស្វែងរកលោកវឿនវាសនានៅក្នុងប្រទេសថៃភ្លៀមភ្លៀមក្រោយពីមានបញ្ជារបស់មេដឹកនាំរបបអឯកបក ចៅក្រមអមសាលាដំបូងរាជធានីព្រំពេញលោកពេជ្រវិជិធធបានចេញដីកាបញ្ជាឲ្យសមត្ថកិច្ចតាមចាប់ខ្លួនលោកវឿនវាសនាដៅចោទប្រកាន់ជាបទល្មើសតម្រូវឲ្យផ្ដន់ទិទុះដាក់ពន្ធនាគារដើម្បីធានាដល់ការស៊ើបសួរឲ្យបានពេញលេញចៅក្រមស៊ើបសួរបញ្ជាឲ្យកម្លាំងសាធរណៈស្រាវជ្រាវរកចាប់និងនាំខ្លួនលោកវឿនវាសនាមកប្រគល់ជូនសាលាដំបូងរាជធានីព្រំពេញដើម្បីចាត់ការតាមផ្លូវច្បាប់ ទោះបីជាមាននៃការបញ្ជាឲ្យចាប់ខ្លួនលោកដីក៏លោកនៅតែមិនបោះបង់ភារកិច្ចបម្រើសង្គមជាតិនិងបារិដ្ឋានក្នុងនាមជាយុវជនខ្មែរលោកវឿនវាសនាបញ្ញាថាក្នុងនាមជាកូនខ្មែរមិនត្រូវឈរឱបដៃមើលប្រជាជាតិជួបគ្រោះថ្នាក់នោះទេហើយលោកនៅតែបន្តរិច្គុណរដ្ឋាភិបាលដើម្បីស្ថាបនាប្រជាជាតិលោកបញ្ថានថាក្នុងពេលលោកភៀសខ្លួននៅប្រទេសថៃចិត២ឆ្នាំក៏ឡើយបងនេះ លោកមានជំងឺដុសឆៃតម្រងនោមដែលតម្រូវឲ្យវាកាត់ពីរដងមកហើយហើយមកទល់នៅពេលនេះស្ថានភាពជំងឺរបស់លោកបានធូរស្បើយហើយ យេមណៅត in ែខ្លាចគឺឥតបានជោគជ័យទ ok េឥតមានផលប្រយោជន៍អីល្អអីសម្រាប់ប្រទេសជាតិទេក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរមួយរូបឃើញប្រជាពលរដ្ឋរងគ្រោះឃើញប្រទេសជាតិរងគ្រោះយើងមិនត្រូវឈរអោបដៃមើលទេទោះបីជាក្រទណៈដល់អាយុជីវិតយ៉ាងណាក៏ដោយប៉ុន្តែបើយើងមានឱកាសមានពេលមានវេលាយើងត្រូវតែធ្វើព្រះសង្ឃអ្នកស្រឡាញ់បម្រិតានដែលធ្លាប់ធ្វើការងារជាមួយលោកវឿនវេស្ណាគឺព្រះដេចគុណប oubet មានធរណីកាថា អតីតៈព្រះសង្ឃរូបនេះមានភាពក្លាហានរឹងមាំមោះមុតហ៊ានចេញមុខតវ៉ាទាមទារឲ្យដោះលែងសកម្មជនបរិថានដែលអាជ្ញាធរចាប់ខ្លួននៅខេត្តកោះចេះកាលពីពេលកន្លងទៅព្រះអង្គបានຖາມថា"លោកវឿនវាសនាបានលះបង់ច្រើនណាស់ដើម្បីអាយុជីវិតជាតិនិងប្រិយឈើបើទោះបីជាគណៈបកកណ្ដាលអំណាចផ្ដោតជួននីតិនិងដំណိုင်းជូនលោកក្ដីក៏លោកមិនត្រូវកាដែរ" លើពីនេះទៀតអតីតៈព្រះសង្ឃរូបនេះមានភៀបសកម្មក្នុងការការពីប្រិឈើនិងសំដែងមតិរិះគន់អញ្ញាធោ ដែលបណ្ដោយឲ្យមានការកាប់បំផ្លាញប្រិយឈើធំធេងគាត់មោះមុតដែរគាត់មោះមុតមែនតើគាត់អត់ខ្លាចគាត់ថាសំបីជីវិតរបស់គាត់គាត់ដល់តែស្លាប់គាត់ហ៊ានបលីតទៅថាតាទឹមទាជាមួយនឹងអាត្មាជាមួយនឹងប្រសងជាមួយនឹងសកមជនប្រិយជាតិរដីទីទៀតហើយថែមទាំងក្នុងនេះចុះការពៀប្រិយឡងពេលប្រការប្រៃហ្នឹងគឺមោះមុតត្បិតតែគេរៀបរាំងមិនអោយចូលទៅធ្វើបុណ្យប្រិយឡងធ្វើអីក្រប៉ុនយើងគាត់ទៅមោះមុតធ្វើ លោកវឿនវាសនារំពឹងថាថ្ងៃណាមួយលោកនឹងមានឱកាសបំរើសង្គមជាតិក្នុងប្រទេសឡង់វិញដោយមិនប្រកាន់នឹងនេការនយោបាយនិងប៉ពុក្រនិយមហើយលោកស្អប់បំផុតគឺអំពើពុករលួយបំផ្លាញសង្គមជាតិលើសពីនេះលោកប្រកាសមិនដកថយភារកិច្ចការពារប្រជាប្រិយធិរតច្បាប់ផ្ដោតសិទ្ធអោយនោះទេបើទោះបីជារងការរឹតបន្តឹងនិងគំរាមកំហែងចាប់ខ្លួនពីលោកហ៊ុនសែនយ៉ាងណាក៏ដោយ ល <ider's> ោកចាមថាទឹកដីប្រៃឈើគឺជាទីជំរកសុខសាររបស់លោកហើយផ្ដាល់ជាសន្តិសុខស្បៀងដល់ប្រជាពលរដ្ឋជាច្រើនចំនួនមហោយក៏ប៉ុន្តែបច្ចុប្បន្នប្រៃឈើត្រូវបានជួលមើលកັບបំផ្លិចបំលាញហិនហោចក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីភីរតធានីវ៉ាស៊ីនតោន ចូលរនងកញ្ញាប្រិយមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃទាំងអស់ជាទីមេត្រីចាប់ផ្សាយការផ្សាយរបស់យើងគឺផ្សាយចេញប្រាត់ធានី Washington នៃសហរដ្ឋអាមេរិកចាត់តាក់ទងតនឹងសក្តីរេការអំពីការទៀមទាសិទ្ធិសេរីភាពឲ្យអ្នកនយោបាយនិងសកម្មជនកំពុងជាប់ឃុំនេះវិញសាច់ញាតអ្នកជាប់ឃុំស្នើសុំឲ្យសាលាដំបងខេត្តត្បូងឃ្មុំដាស់លែងអ្នកនយោបាយនិងសកម្មជនដីធ្លីទាំងអស់ឲ្យមានសេរីភាពឡើងវិញក្រោយពេលបានបើកសវនាការចាប់សពគ្រប់នៅថ្ងៃទី20ខែតុលានេះសង្គមស៊ីវិ មើលឃើញថាការเตรียมការដោះលែងអ្នកជាប់ឃុំក្នុងសំណុំរឿងនយោបាយនឹងជួយឲ្យកម្ពុជាអាចស្ដារមុខមាត់ផ្នែកនីតិរដ្ឋឡើងវិញបានចាប់ពីរដ្ឋធានី Washington លោកមានរដ្ឋមានសេចក្តីរីកក้าអំពីរឿងនេះស្លាវធោះធ봉ឃុំនៅថ្ងៃទី20ខែតូឡាបានបើកសវនាការសួរដេញដោអ្នកនយោបាយនិងសកម្មជនដីធ្លីកំពុងជាប់ឃុំសរុប8អ្នក ជុំវិញសំណងសាទុពប្រឆាំងនឹងសាក្រមសាលាដំងខេត្តនៅក្នុងបាត់ញុយញងនិងបាត់សំគំនិតក្នុងអង្គភើញញុយញងអមមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមតែបានកាត់ក្តីឲ្យពួកគេមានតូរនៅក្នុងសកម្មណការនេះដំណាងមហាអាយជការលោកគុលបុននិងក្រុមចៅក្រមទាំងបីនាក់បានសួរដេញដោលជំនួបខុំទាំងប្រាំបីនាក់អំពីសកម្មភាពប្រម៉ូផ្ដុំគ្នានៅខាងមុខសាលាដំងរាធានីភ្នំពេញកាលពីថ្ងៃទី14ខែមករាដើម្បីក្លំមឺសកម្មណការនៅក្នុងសំណុំរឿងសកម្មជនបពប្រឆាំង ក៏ប៉ុន្តែក្រុមអ្នកជាប់គុំអាងថាពួកគេមិនបានញុះញង់មិនបានសំគំនិតដោយការចាត់ប្រក័ណ្ណនោះទេពួកគាត់បានទៅភ្នំពេញមែនហើយបានប្រើប្រាស់សិទ្ធិជាបរតក្នុងការទៅឃ្លាំមើលការតវ៉ាតែប៉ុណ្ណោះតាមយោបាយគំពងជាប់គុំម្នាក់នៅក្នុងចំណោម8អ្នកគឺសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតនៃគណៈបាសង្គ្រោះជាតិប្រចាំឃុំជួមក្រវៀនស្រុកមេមត់ លោកมาะសមានប្រាប់ចៅក្រមថាបើទោះបីជាពួកលោកអស់ទូនាទីជាក្រុមប្រឹក្សាមែនក៏ប៉ុន្តែពួកលោកនៅមានសិទ្ធិជាពរដ្ឋដែលត្រូវបានធានាដោយរដ្ឋធម្មនុញ្ញដូច្នេះលោកអាចប្រើប្រាស់សិទ្ធិជាមូលដ្ឋានទាំងនេះទៅក្លំមឺសកម្មភាពនានានៅក្នុងប្រទេសបានក្រៅពីលោកมาะសមានហើយនោះអ្នកជប់ឃុំចំនួន7នាក់ទៀតសតតែបានលើកឡើងស្រដៀងគ្នានេះនិងเตรียมទៀមទៀឲ្យទឡាកាដោះលែងពួកគាត់វិញ ប្រពន្ធរបស់លោកម៉ាក់សមានគឺលោកស្រីប៊ុយចាន់លីដែលបានចូលរួមក្រុមគ្លមមើលសាវនាការនេះប្រាប់វិសុជាស៊ីសេរីថាលោកស្រីជាសាច់ញាតិរបស់អ្នកជොពឃុំទាំងអស់មានមោទនភាពចំពោះសកម្មភាពប្តីរបស់ពួកគាត់លោកស្រីជឿជាក់ថាប្តីរបស់ពួកគាត់នឹងសកម្មជនកំពុងជොពឃុំផ្សេងទៀតມັນបានប្រព្រឹត្តកំហុសនោះទេលោកស្រីទទូចឲ្យតុលាការដោះលែងសកម្មជននយោបាយនិងសកម្មជនដីធ្លីទាំង8នាក់ឲ្យមានសេរីភាពឡើងវិញនៅថ្ងៃប្រកាសសាលដីកា បងខ្ញុំនិយាយប្រព័ន្ធជីកូនគេខ្ញុំអាចមានការរត់ហើយហើយអាចមានបាក់ទឹកចិត្តដែរបងខ្ញុំនៅតែលើកកម្លាំងចិត្តឲ្យដៃពួកខ្ញុំដែលធ្វើការតស៊ូនេះបងតបទៀតដើម្បីក្រុមគ្រួសារខ្ញុំអាចមានរីកធួយទេបងហើយក៏ខ្ញុំក៏មានកត់ចិត្តផងជាមួយដៃពួកខ្ញុំថាគាត់ធ្វើណាស់បងចរប្រព័ន្ធចរកូនហើយឲ្យពួកខ្ញុំមានកំសិលានឹងរួចពួកខ្ញុំអាចទេបងមានតែលើកទឹកចិត្តគាត់តស៊ូឡើង មុនពេលបញ្ចប់សកម្មនការសួរដេញដោលនៅថ្ងៃទី20ខតុលាប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកវិញប៊ុនធឿនបានប្រកាសថាក្រុមនឹងបកាសាលដីការសកម្មនការនេះនៅថ្ងៃទី26ខតុលាខាងមុខសកម្មណាកាវធោនៅថ្ងៃទី20ខតុលាគឺជាសកម្មនការដែលបានលើកពេលការពីថ្ងៃទី11ខតុលា នៅថ្ងៃដដែលមន្ត្រីពន្ធនាគារបានអនុញ្ញាតឲ្យក្រុមគ្រូសារអាចចូលជួបសូសុកតុកអ្នកជាប់ឃុំបានចិត្តជាងមុនដែលរក្សាគម្លាតត្រឹម2ម៉ែត្រ2គ្នាគណៈការពិឆ័យទី11ខេត្តតោឡាសัญយាទនឹងអ្នកជាប់ឃុំត្រូវស្រែកឲ្យលើពីចំណាយទើបអាចសួរសុកតុកគ្នាលើអ្នកជាប់ឃុំទាំង8អ្នកមានសុខភាពល្អប្រសើរក្រៅពីពល quot បានជាសះស្បើយពីជំងឺ COVID-19 ដែលពល quot បានឆ្លងនៅក្នុងពន្ធនាគារខេត្តត្បូងឃ្មុំឬពន្ធនាគារមាត់ឃ្មុំអោះហើយ ស្ថានភាពពីផ្លូវចិត្តនិងកុមប្រមោះក៏មានការចរានដោយអ្នកនយោបាយនិងសកម្មជនសង្គមដែលកំពុងជាប់ខំនៅខាងភ្នំពេញនោះដែរសកម្មជនកំពុងជាប់ខំទាំង8នាក់នោះមាន6នាក់គឺជាសមាជិកគណៈបក្សសង្គ្រោះជាតិគឺលោកស៊ូយៀនលោកអ៊ុំយេតលោកម៉ាក់ស្មានលោកប្រូវចន្ទធឿនលោកលៀបសុផេងនិងលោកស្រីខនតូន ចំណាយអៃម្នាក់ទៀតជាតំណាងសហគមន៍ដីធ្លីស្រៃប្រាំងគឺលោកសាមចំណាននិងម្នាក់ទៀតជាតំណាងសហគមន៍ដីធ្លីជွမ်ក្រវៀនគឺលោកផុនសផលកាលពីថ្ងៃទី2ខែកក្កដាសាលានិមុំខេត្តត្បូងឃ្មុំបានកាត់ទោសអ្នកទាំង8នាក់ដាក់ពន្ធនាគារម្នាក់មួយឆ្នាំនិងពិន័យជាប្រាក់ម្នាក់មួយលានរៀលនៅក្នុងបទចោតញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គម នៅក្នុងសំណុំរឿងដដែលនេះតុលាការក៏បានចេញដីកាស្វែងរកនិងចាប់ខ្លួនដំណារិស្រប់ឆ្នោតរបស់គណៈបព្វប្រចាំងគឺលោកវណ្ណរិទ្ធនៅមន្ត្រីបព្វប្រចាំងតាមមូលដ្ឋានចំនួន5នាក់ផ្សេងទៀតគឺលោកស៊ូយេនលោកតាំងសុផុនលោកញឹមធនលោកជាយ៉ាមនលោកក្លិចវីនៅក្នុងប័ណ្ណញុះញង់ឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដោយគ្នាហើយពួកគាត់ទាំង6នាក់នេះត្រូវកាត់ទោសគំាំងមុខឲ្យជាប់ពន្ធនាគារម្នាក់មួយឆ្នាំនិងពិន័យជាប្រាក់ម្នាក់មួយលានរៀលផងដែរ ប្រព័ន្ធរបស់ក្រុមប្រឹក្សាជប់ឆ្នោតគណៈកម្មាធិការសង្គ្រោះជាតិប្រចាំខំមីមត់លោកប្រៅចន្ទធឿនជាលោកស្រីទឹកសាឡនទៀមទាឲ្យតលាការកាត់ក្តីដោយយុត្តិធម៌និងដោះលែងប្តីនិងសកម្មជនផ្សេងទៀតឲ្យបានលឿនព្រោះអរិយពេទ្យជាមួយឆ្នាំនេះក្រុមគ្រួសាររបស់អ្នកជប់ខំទាំង8នាក់មានជីវភាពដុនដាបខ្លាំងដោយសារតែការចាប់ប្តីដែលជាជនបង្កលនៅក្នុងគ្រួសារយកទៅខំនៅក្នុងពន្ធនាគារ លោកបលាការជួយក្រុមត្រូវរបស់នៃស្បីខ្ញុំថ្ងៃ26ហ្នឹងជុំអើលើតើបន្តទៀតព្រោះអីក្រុមក្រុមហ៊ុនពិបាកណាស់វេតនានណាមកតាមប្តីជួលឡានគេចាក់ប្រេងរីបបាយកចប់ទឹកមកតាមប្តីហើយលើករហូតដល់ថ្ងៃ26របស់ខ្ញុំមកហើយគេលើកបន្តទៀតខ្ញុំនឹងអះនឹងខ្ញុំពីបំផុតសំណងជុំវិញសាវនាការសាលាធោទ្បងឃុំនេះវិជូស៊ីស្រីមានអាចសុំការបញ្ជាបន្តតាមពីក្រុមមេធាវីកាពីក្តីឲ្យសកម្មជនទាំង8នាក់នោះបាននៅឡើយទេនៅថ្ងៃទី20ខែតូឡា ពាក់ព័ន្ធនឹងសកម្មភាពនេះមន្ត្រីសង្គមស៊ីវិលជម្រុញឲ្យសាឡាធមុំខ្មុំកាត់ក្តីប្រកបដោយយុត្តិធម៌ដើម្បីបញ្ជាការរិះគន់អំពីនានានៃការនយោបាយនាយករងទទួលបន្ទុកផ្នែកខ្លុំមឺសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសមត្ថសង្កេតឃើញថាអ្នកខ្លុំមឺជាច្រើនបានຈັດត وق សំណុំរឿងសកម្មជនទាំង8នាក់នេះថាគឺជារឿងនយោបាយជាជាងការអនុវត្តតាមផ្លូវច្បាប់ អ្នកក្លមមើលសិទ្ធិមនុស្សរុងនេះជាជាថាបសំណបាលសាឡាធោដ្បងខ្មុំកាត់ក្តីប្រកបដោយយុត្តិធម៌ដោយចំលែកបត់ចោតហើយដោះលែងសកម្មជនទាំង8នាក់នោះគឺជាផ្នែកមួយនៃការតវ៉ាជំណាប់អារម្មណ៍របស់សហគមន៍អន្តរជាតិហើយមើលឃើញពីស្ថានភាពនេះទេរ៉តរបស់កម្ពុជា តែគំថាឥឡូវយើងនឹងពិចារណាទៅលើបញ្ហាជាក់ស្ដែងហងអស់ស្បហើយនឹងអវ័យដែលបានកើតឡើងហ្នឹងឲ្យសម្រាយទៅតាមគោលការណ៍នៃឆានទីនវិសិតទៅតាមផ្លូវច្បាប់នៅក្នុងសពនកម្មដ odal នេះមានសញ្ញារបស់អ្នកជប់ឃុំជាង10នាក់បាននាំគ្នាទៅឃ្លាំមើលនិងគ្រប់ត្រួតសកម្មជនទាំង8នាក់អញ្ញាធោខាត់ត្បូងឃុំມັນបានពង្រាយកងកម្លាំងចាំបង្ក្រាបនោះទេ ក៏ប៉ុន្តែមន្ត្រីច្រកទ្វារនៅសាលាធទូលធំគុំបានបង្ខំឲ្យសញ្ញាតបង់លុយនៅក្នុងម្នាក់30000រៀលជាថ្លោនឹងការអនុញ្ញាតឲ្យពលគាត់បានចូលរួមក្រុមមើលសាវនាការ ប្រពន្ធរបស់ជុនជប់ខុំគឺលោកស្រីប៊ួយចាន់លីអាហាងថាស្មារតីយាមកាមនៅខាងមុខសាលាធរត្បូងឃុំមិនបានដម្រូវឲ្យប្រពន្ធរបស់អ្នកជប់ខុំបងលួយនោះទេក៏ប៉ុន្តែដម្រូវឲ្យសញ្ញាតដែលជាក្មួយបងប្អូនពូមីងអមនឹងមិត្តភ័ក្ដិរបស់អ្នកជប់ខុំត្រូវបងលួយនៅក្នុងម្នាក់30000រៀលទៅអនុញ្ញាតឲ្យចូល ព្រោះគាត់បានសម្ងងមសម្ដេចក្នុងច្រកទ្វាសុំបង់ប្រាក់ម្នាក់10000រៀលព្រោះពួកគាត់ក្រីក្រនឹងចង់ចូលជួបសាច់ញាតិជាប់ខំនៅក្នុងសាវនាកាគេសុំឈ្មោះសុំយកលេខទូរស័ព្ទអីចឹងពីចំនួនគេសុំអ៊ីចឹងទៅដល់ហើយគេថាគេយកលុយក្នុងម្នាក់30000ហើយពួកខ្ញុំថាពួកខ្ញុំអត់មានលុយទេព្រោះអីម៉ੌនេះប้าលានគេទេបើ10000ពួកខ្ញុំអត់ព្រោះ3 40000ពួកខ្ញុំអត់មានទេដល់អ៊ីចឹងទៅគេយកម្នាក់10000បងអត់ជាង10000បង វិស័យស្រីមនាយតេតងแนะណំពាកក្កស៊ូនយុទ្ធធរលោកចិនម៉លិនបានឡោយទេជុំវិញករណីយកលុយពីសัญញាតជាធ ноу ដើម្បីអនុញ្ញាតឲ្យចូលរួមក្នុងមើសពនកម្មនេះក៏ប៉ុន្តែអ្នកការពារសិទ្ធិមនុស្សអះអាងថាករណីទីប្រាក់នេះគឺជាអង្គើខុសច្បាប់លោកអំសម័តពន្យល់ថាมันមានច្បាប់ណាមួយតម្រូវឲ្យមន្ត្រីតុលាការយកលុយពីសាធារណជនជាពិសេសគឺសัญញាតនៅក្នុងការចូលរួមសពនកម្មនោះទេ លោកថាមន្ត្រីដែរបញ្ខំឲ្យសាច់ញាតិជន់ជាប់ខំបងប្រាក់នោះត្រូវតែទៅទូខុសត្រូវនៅចម្ពោះមុខច្បាប់ខ្ញុំបានមានរិទ្ធវិជាស៊ីស្រីរាយការណ៍ពីរដ្ឋធានី Washington ក្នុងឱកាសនេះដែរចា៎នាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនានាកញ្ញាទាំងអស់ដែលតែងតែមានភក្តីភាពចំពោះការបស្ាយរបស់យើងហើយຈັດតពកការស្ដាប់ព្រឹត្តិជាអាស៊ីសេរីគឺជាផ្នែកមួយប្រចាំនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនានាចាការគ្រប់គ្រងរបស់លោកនានានេះហើយដែលធ្វើឲ្យយើងខ្ញុំកាន់តែមានទឹកចិត្តបំថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកនានាមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មួយមុខជាបន្តទៀត យើងខ្ញុំសូមថ្លែងអំណរគុណទុកជាមុនចា៎ហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្ដល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែជោគជ័យបន្ថែមទៀតចា៎ដោយលោកនាងអាចជួយយើងខ្ញុំបាននៅក្រៅតែចិច្ចចាយរំលែកឬក៏ Share ការផ្សាយរបស់យើងនៅតាមបណ្ដាញសង្គម Facebook YouTube ឬក៏ Instagram Telegram ឲ្យបញ្ជូនទៅកាន់មិត្តភ័ក្តិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចា៎សូមអរគុណ ជាល onarin កញ្ញ so you. right ាព្រៃមនៈស្ដាប់ជាទីមេត្រីចាកលពី30ឆ្នាំមុនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីកម្ពុជាបានជួយដោះស្រាយវិបត្តិនយោបាយដោយធ្វើឲ្យភាគីជំនួសនយោបាយបានវិលទៅធ្វើការរួមគ្នាវិញបានប៉ុន្តែពេលបច្ចុប្បន្ននេះសហគមន៍អន្តរជាតិរួមទាំងអង្គការសហប្រជាជាតិផងមើលឃើញថាការធ្វើទឹកបោកមនីញការបំផាត់បំបាត់សិទ្ធិសេរីភាពពជាពលរដ្ឋកំពុងតែធ្វើឲ្យកម្ពុជាមានការបែកបាក់ជាតិដែលផ្ទុយពីស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទី ក្រុងប៉ារីតើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអាចជួយដោះស្រាយវិបត្តិនយោបាយពេលនេះបានដែរឬទេចានៅពេលបន្តិចទីនេះសមលូននាងរងចាំទស្សនាកិច្ចពិភាក្សា1របស់អ្នកស្រីសុជីវីជាមួយអ្នកតាមដានសង្គមអំពីបញ្ហានេះចាលោកនាងជីទីមិត្តឫចាសម្រាប់លោកនាងដែលកំពុងតែ ជាទស្សនាកาផ្សាយស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកធរការខ្លីឬក៏ shot wave លោកនាងនឹងម្លឺការផ្សាយរបស់យើងទៀតទេប៉ុន្តែសម្រាប់លោកអ្នកដែលកំពុងតែទស្សនាការផ្សាយរបស់យើងលើបណ្ដាញសង្គម Facebook YouTube ឬក៏ Telegram Instagram នោះសូមលោកនាងនៅបន្តជាមួយយើងរយៈពេល30នាទីទៀតចាដោយនាងខ្ញុំបានជ្រាបជូនលោកនាងមុននេះអញ្ចឹងគឺនៅពេលបន្តិចទៀតនេះអ្នកស្រីសុជីវីនឹងចូលមកធ្វើកិច្ចសម្ភារៈមួយចាមានបទសម្ភារៈមួយ មួយអ្នកតាមដំណានសង្គមនឹងអំពីថាតើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអាចជួយដោះស្រាយវិបត្តិនយោបាយនៅពេលនេះបានដែរឬទេសម្រាប់ពេលនេះចា៎នេះខ្ញុំខែសណ្ដងសូមអរគុណនិងសូមជំរាបលាហើយសូមប្រកល់ទូរនាទីនេះជូនទៅអ្នកស្រីសុជីវី